ស្រឡាញ់ខ្លួនឯងនៅពេលដែលអ្នកស្រឡាញ់ខ្លួនឯងជាងនេះគ្រប់យ៉ាងនឹងប្រែជាល្អដូចដែរមេឃដែលធ្លាប់ស្រទុំនឹងកើតមានវត្តមានពន្លឺថ្ងៃម្ដងទៀតដោយកាសដែលធ្លាប់ក្រៀមស្វិតស្រពូនអាចរីកបង្អួតរូបឆោមរបស់ខ្លួនសាសជាថ្មីកាសដែលអាចមើលថែខ្លួនឯងបានល្អសាទរនៅអ្វីដែលជារបស់ខ្លួនឲ្យតម្លៃលើភាពជាខ្លួនឯងនឹងធ្វើជាមនុស្សឯករាជ្យម្នាក់ដែលមិនពឹងផ្អែកសេចក្តីសុខរបស់ខ្លួនក្នុងដៃអ្នកដទៃគឺមានន័យថាអ្នកអាចញញឹមច្រើនជាងទឹកភ្នែកព្រោះគ្រប់យ៉ាងគឺស្ថិតលើអ្នកជាអ្នកសម្រេចដូច្នេះអ្នកលែងត្រូវការសិទ្ធិពីអ្នកដទៃដើម្បីធ្វើឲ្យខ្លួនឯងសប្បាយចិត្តទៀតហើយ